ចម្រើនពរដល់ញោមប្រុសស្រីគ្រប់គ្នានៅក្នុងពេលនេះនៅពេលនេះអាត្មាឡាយបន្តិចនិយាយចំនួនការឡាយពេលយប់នៅក្នុងពេលហ្នឹងអាត្មាចង់និយាយតិចខ្ញុំតាក់តងរឿងពាក្យមួយដែលគេនិយាយថាពុទ្ធតំនីខ្ញុំដែរលើពាក្យថាពុទ្ធតំនីដែរពុទ្ធតំនីហើយហ្នឹងពាក្យថាពុទ្ធព្យាករខ្មែរយើងប្រើពាក្យថាពុទ្ធតំនីដែលគេប្រែត្រឡប់មកភាសាខ្មែរគេថាម៉េចការទីរបស់ព្រះហើយគេលើកឡើងថាពុទ្ធតំនីហ្នឹងមានម៉េចខ្លះគេថាមានស្ដេចឯណាគ្រប់គ្រងនគរ3នគរអីហ្នឹងណាបើតាមពិតទៅខ្ញុំព្រះសម្ពុទ្ធអត់មានទាយទេព្រះសម្ពុទ្ធមិនដែរទាយទេមិនដែរមានពុទ្ធតំនីទេអាពុទ្ធតំនីនេះគឺជាពាក្យរបស់ជនណាមួយបង្កើតឡើងឯងអាត្មាមានការអះអាងថាពុទ្ធមិនដែរទីទេនៅក្នុងពុទ្ធដីការបស់ព្រះក៏មិនមានពាក្យថាពុទ្ធតំនីភាសាបាលីណាមួយដែលប្រែពុទ្ធតំនីហើយក៏មិនឃើញសាច់ទឹកដីណាមួយដែលប្រសាមពុទ្ធព្រះអង្គទីទេឥឡូវយើងមកស្វែងយល់ពាក្យថាទីនឹងសិនអាពាក្យថាទីឬតំនីនេះខ្ញុំទីឬតំនីហ្នឹងប្រែថាស្មានពេលណាដែលយើងគិតវាមិនចេញនោះมันប្រកាសបញ្ជាថាមិនខុសមិនត្រូវយើងក៏អាកាត់ដោយសន្និដ្ឋានស្មានសិនគេហៅថាការទាយមែនទេមកពីមិនច្បាស់ហ្នឹងឯងបានទាយពេលខ្លះយើងគិតទៅវាមិនចេញសោះហើយយើងក៏ថាយកទៅនឹងហៅថាទាយពេលខ្លះយើងគិតទៅវាបានសេចក្តីតិចតួចវាមិនប្រកបជាដូចថាពន្លឺវាតិចនោះមិនដឹងជាខាងណាប្រកបយើងក៏ថាយកទៅនឹងហៅថាទាយអញ្ចឹងពាក្យថាទាយឬតំនេហ្នឹងបើប្រែទៅប្រែតែស្មានទាយនឹងប្រែតែស្មានប្រែថាល្ងឹតល្ងងប្រែថាមើលមិនយល់ប្រែថាមិនដឹងប្រកបប្រជាយ៉ាងម៉េចក៏ថាសិនទៅទីទេនឹងប្រែតែជាពាក្យសិនអញ្ចឹងបានជាមានការទីនឹងខុសផងត្រូវផងខ្ញុំអរញោមសួរពីបរាជ័យចាំមើលអាត្មានិយាយបរាជ័យតិចដែរបរាជ័យនឹងនិយាយរួចហើយទីនេះខ្ញុំពេលថាទីជាភាសាខ្មែរទីឬតំនេហ្នឹងប៉ុន្តែបើប្រែយកស្រីក្តីមិនមែនប្រែសាប់ទេខ្ញុំការប្រែមាន2អាមួយគេប្រែតាមសាប់ដោយថាភាសាបាលីពាក្យថាពុទ្ធៈអញ្ចឹងត្រាស់ដឹងអញ្ចឹងពុទ្ធៈជាភាសាបាលីដល់ពេលពាក្យថាអ្នកត្រាស់ដឹងគឺភាសាខ្មែរអានឹងគេប្រែយកសັບប៉ុន្តែការប្រែមួយប្រភេទទៀតគេមិនប្រែសັບទេគេប្រែយកន័យដូចភាសាខ្មែរយើងប្រែទៅខ្មែរមួយជាន់ទៀតអានេះគេប្រែយកន័យមានន័យថាម៉េចទេឬតំនេហ្នឹងប្រែថាល្ងឹតល្ងងប្រែថាមើលមិនយល់មិនប្រកបជាមិនដឹងខាងណាប្រកបប្រែថាជាពាក្យសិនប្រែថាស្មានស្មានអាទីឬតំនេះហ្នឹងខ្ញុំហើយវាមានមនុស្សខូចមួយពួកហ្នឹងចង់យកព្រះហ្នឹងជាទីសំអាងដើម្បីឲ្យមហាជនហ្នឹងឯងធ្ងន់ចិត្តក៏យកពាក្យថាពុទ្ធៈតំនេះហើយបង្កើតពាក្យដែលជារបស់ខ្លួនហ្នឹងជាមโนគមរបស់ខ្លួនណាមានពេលខ្លះគេថាមโนគមដែលជារបស់បរទេសរបស់បរទេសបាំងខាងក្រៅហ្នឹងបានបង្កើតមកដើម្បីឲ្យខ្មែរយើងងាប់ចិត្តអសកម្មខ្ញុំចូលលើថាព្រះហើយព្រះទាយទៅហើយដូចថាកម្ពុជានឹងត្រូវតែលិចលង់ក្នុងមួយរយៈប្រមាណជា700ឆ្នាំហ្នឹង50ឆ្នាំក្រោយនឹងចម្រើនរុងរឿងដល់ពេលនេះខ្មែរងាប់ចិត្តខ្ញុំខ្មែរពួកខ្មែរមានការងាប់ចិត្តនឹកថាំងព្រះទាយទុកទៅហើយណាដល់ពេលអញ្ចឹងស្រុកយើងទោះជាប្រឹងប្រែងក៏បានជាអីដែរបើយើងមិនប្រឹងកសាងសង្គមក៏វាចម្រើនរួនវាដែរយ៉ាងវាធ្វើឲ្យពួកគាត់មានការងាប់ចិត្តខ្ញុំស្លាប់ចិត្តហើយការសម្លាប់មនុស្សសាហាវបំផុតគឺការសម្លាប់ចិត្តហ្នឹងណាព
ួកក្រុមជនណាមួយដែលមានកម្លាំងខ្លាំងក្លាប៉ុណ្ណាក៏ដោយតែត្រូវបានគេប្រើពាក្យឃោសនាសម្លាប់ចាត់បានហើយគឺចប់ហើយដល់ពេលយើងគេថាម៉េចស្រុកយើងនឹងចម្រើនរុងរឿងក្នុងកាលខាងមុខដោយឯងហើយនេះជាពាក្យរបស់ព្រះពុទ្ធតំនាយបើពិនិត្យមើលពាក្យហ្នឹងទៅមិនឃើញមានក្នុងពុទ្ធដីកាទេព្រះម្ដាយនិយាយពីពាក្យប្រទេសកម្ពុជាទេម្ដាយនិយាយពីប្រជាជនកម្ពុជាទេម្យ៉ាងទៀតការព្យាករណ៍ការនិយាយទាយទុកបែបហ្នឹងវាជាភាសារបស់មនុស្សដែលមិនយល់ការតាមនុស្សដែលមើលហេតុវាមិនទាន់ចេញមិនដឹងជាខាងណាប្រកាសបានជាថាណាយ៉ាងពាក្យថាពុទ្ធតំនាយនេះគ្មានទេប៉ុន្តែប្រសាមពុទ្ធព្រះអង្គប្រើពាក្យថាព្យាករខ្ញុំបើពុទ្ធថាព្យាករមានពាក្យថាព្យាករនេះដែលយើងទៅសេះអសពពដាក់ជើងយោដាក់សាអាកនឹងរោណាភាសាបាលីនឹងប្រែថាធ្វើឲ្យច្បាស់លាស់មានន័យថារឿងរ៉ាវខ្លះដែលវាមិនទាន់មានឡើងទេមិនទាន់កើតឡើងប៉ុន្តែបើពិនិត្យមើលតាមហេតុបច្ច័យរបស់វាច្បាស់ថាវានឹងត្រូវបានផលបានផ្លែបានផ្កាយ៉ាងនេះដល់ពេលប្រពុតព្រះអង្គប្រកែព្រះអង្គជ្រាបហេតុនោះព្រះអង្គក៏ពោលថាតទៅខាងមុខនឹងកើតរឿងបែបនេះគេហៅថាពុទ្ធព្យាករប៉ុន្តែមិនមែនការទេណាខ្ញុំសេចក្តីខុសគ្នាណាការទេនឹងគឺមិនមានសំអាងទៅលើហេតុទៅលើផលរបស់វាទេគឺថាកាត់ស្មានយកទៅថាទៅដើម្បីឲ្យជនដតីនឹងកើតទំនុកចិត្តអានោះគេហៅថាការទេយ៉ាងបើទេប្រែថាងងឹតទេប្រែថាល្ងងទេប្រែថាអបកតបជាទេថាប្រែថាស្មានទេនឹងប្រែថាជាពាក់សិនហើយប្រពុតទៅជាពាក់មិនកើតប្រពុតទៅទេស្មានមិនបងជាសັບបញ្ញូព្រះពុទ្ធមានតែរឿងព្យាករតែខ្ញុំការព្យាករមានន័យថាមិនធ្វើឲ្យច្បាស់លាស់នៅរឿងដែលវាត្រូវតែមានដោយម្ល៉េះការមើលហេតុខ្ញុំឧទាហរណ៍ឲ្យស្ដាប់បានងាយអូថោថាញោមជំនាញក្នុងការដាំដុះញោមជាអ្នកចំការញោមដាំស្វាយចន្ទីញោមទម្លាប់ដាំស្វាយចន្ទីនឹងប្រហែលជា10 20ឆ្នាំមកហើយប្រមូលផលអាចច្រូតកាត់ប្រមូលផលមកវាច្រើនដងមកហើយដល់ពេលញោមស្ទាត់ជំនាញសង្កេតបានហើយនោះថ្ងៃក្រោយខ្ញុំគ្រាន់តែញោមគប់ក្របពូជភ្លាមចូលទៅក្នុងដីញោមអាចដឹងថារយៈពេលប្រហែលជាមួយអាទិត្យទៀតសម្បកនៃស្វាយចន្ទីត្រូវរលាយមួយអាទិត្យក្រោយពន្លករបស់វាត្រូវដោះមួយអាទិត្យក្រោយទៀតកូនពន្លកប្រហែលជាប្រវែងមកចង្អុលដៃត្រូវដោះឡើង3ខែក្រោយនឹងបានជាកូនស្វាយចន្ទី3ឆ្នាំក្រោយនឹងបានជាផ្លែនឹងបានជាដើមស្វាយចន្ទីដែលមានមេផ្លែហើយប្រហែលជា3 4ខែទៅខាងមុខទៀតផ្លែស្វាយចន្ទីនឹងបានចេញផលហើយហើយរយៈពេលប្រហែលទៅវាទុំហើយបើសិនជាអាចនឹងបេះផ្លែនឹងយកទៅលក់ក្នុងទីផ្សារបែបនេះត្រូវបានប៉ណ្ណេះយកទៅលក់ក្នុងទីនោះបានប៉ណ្ណេះពេលណាដែលជាពេលដែលគេនិយមទិញស្វាយចន្ទីបំផុតដល់ពេលយើងស្ទាត់ជំនាញក្នុងការមើលហេតុខ្ញុំយើងគ្រាន់តែដាំគ្រាប់ពូជភ្លាមរឿងរ៉ាវដែលត្រូវមានខាងមុខនោះណាដែលវាត្រូវតែមានហើយដោយអំណាចការសាងហេតុរបស់យើងអាចថាទុកមុនបានអានេះគេហៅថាព្យាករខ្ញុំញោមក៏អាចព្យាករបានដែរបើញោមច្បាស់លាស់នៅក្នុងហេតុច្បាស់លាស់ក្នុងហេតុសម្លឹងឃើញផលខាងមុខដោយសារហេតុហ្នឹងញោមអាចព្យាករបាននេះអាត្មាក៏អាចព្យាករបានញោមក៏អាចព្យាករបានឥឡូវថាព្យាករមួយណាព្យាករបងប្អូនថាម៉េចប្រសិនបើប្រជាពលរដ្ឋយើងដាក់ចោលនៅមាននេះនិយាយគ្នាស្ដាប់បានខ្ញុំរួមគ្នាបោះឆ្នោតទៅក្នុងគណៈបកណាមួយដែលមានគោលនយោបាយប្រកបប្រជាយើងអាចព្យាករទុកថាប្រទេសយើងត្រូវបានធូរស្រាលជាងនឹងត្រូវបានធូរស្រាលត្រូវបានចម្រើនរុងរឿងប្រសិនបើប្រជាពលរដ្ឋយើងមានកាតព្វកិច្ចរៀងខ្លួនចូលរួមក្នុងសង្គមរៀងខ្លួនណាប្រទេសយើងត្រូវបានចម្រើនសុខសប្បាយទាំងអស់គ្នាអានេះជាការព្យាករវាត្រូវតាមហេតុព្រោះរឿងនឹងត្រូវតែកើតប្រសិនបើអ្នកទាំងឡាយនោះនេះធ្វើបើពុតមានតែរឿងព្យាករតាខ្ញុំមានតែរឿងព្យាករមិនដែរទីទេអញ្ចឹងអាពាក្យថាពុតតំនាយពុតថាស្អីនេះមិនដឹងជាភាសារបស់អ្នកណាទេ
មានពាក្យលេចលើមកពីខាងក្រៅគេថាជាភាសារបស់ជនបរទេសដើម្បីសម្លាប់ចិត្តខ្មែរតែប៉ុណ្ណោះព្រោះខ្មែរយើងសម្បូរដោយការជឿខ្ញុំធម្មតាការជឿគឺការចោលប្រាណហើយតែកណាជឿគឺចោលប្រាណហើយចោលគូក្បាលរបស់ខ្លួនចង់និយាយយ៉ាងហ្នឹងអត់ប្រើការគិតការត្រិះរិះពិចារណាដែលជាសមត្ថភាពរបស់ខ្លួនទេតែជឿហើយមានន័យថាលែងផ្ដល់សមត្ថភាពខ្លួនឯងហើយលែងឲ្យតម្លៃដល់សមត្ថភាពរបស់ខ្លួនហើយគឺចាប់ផ្ដើមពឹងទៅលើគេសតហ្មងដល់ពេលយ៉ាងបរទេសដែលគេចាប់ចំណុចខ្មែរយើងបានណាគេច្រើនតែបង្កើតពាក្យឃោសនាពាក្យចចាមអារាមបរម្បរៈវាចាផ្សេងផ្សេងដើម្បីសង្កត់ទឹកចិត្តខ្មែរហ្នឹងឲ្យអសកម្មអូថោអាត្មាលើកចំណុចមួយនៅក្នុងសម័យពីដើមខ្ញុំខ្មែរយើងជឿទៅលើអាទិទេពយល់ថាអាទិទេពនៅលើកំពូលប្រាសាទនៅលើកំពូលថ្មនោះហើយអាទិទេពនេះឯងដែលជាអ្នកឲ្យសុកឲ្យទុកដល់នគរមិនមែននគរនោះបានសុកដោយសារកម្លាំងដៃរបស់កងទ័ពទេគឺថាជាចំណែកធំរបស់អាទិទេពទោះជាមានកងទ័ពរាប់ម៉ឺនរាប់លានអ្នកក្នុងដៃក៏ដោយប្រសិនបើពួកអាទិទេពនឹងឯងមិនអើពើចំពោះយើងយើងប្រកាសជាច្បាំងចាំងអញខ្មែរយើងមានការយល់យ៉ាងខ្ញុំយល់ថាក្តីសុខរបស់នគរនោះកើតចេញពីអាទិទេពដល់ពេលប្រជាជនថៃសៀមពីដើមហើយវាចាប់ចំណុចខ្មែរបានខ្ញុំពេលដែលវាចូលច្បាំងមួយខ្មែរខ្ញុំតាមប្រវត្តិសាស្ត្រវាយយ៉ាងម៉េចក៏ដោយចំណាយកងទ័ពប្រមាណក៏ដោយធ្វើម៉េចឲ្យផ្ដួលនគររបស់ខ្មែរបានផ្ដួលអីផ្ដួលផ្ទាំងថ្មអាកន្លែងណាដែលខ្មែរយើងដំកល់សក្ការៈបូជាអាទិទេពនៅត្រង់នោះគឺវាចាប់ផ្ដើមទៅវាយផ្ដួលអាប្រាសាទហ្នឹងហ្មងធ្វើម៉េចឲ្យទៅដួលប្រាសាទហ្នឹងទៅបាក់បែកកន្លែងអាទិទេពហ្នឹងទៅខ្មែរយើងខ្ញុំទាហានរបស់ខ្មែរយើងចាប់ផ្ដើមអស់កម្លាំងចិត្តយល់ថាសម្បីអាទិទេពដែលជាមេជាបាដែលជាអ្នកឲ្យស្ដីសក់ដល់នគរបានឥឡូវត្រូវបានគេបំផ្លាញហើយតើពួកយើងធ្វើអីកើតលងងអញ្ចឹងខ្ញុំគិតដើរនៅក្នុងដៃកងទ័ពនៅមានស្បៀងអាហារនៅមានប៉ុន្តែវារៀងងាប់ចិត្តដោយសារអីដោយសារយល់ថាការឈ្នះរបស់យើងជ័យជំនះរបស់យើងណាសក់ទុករបស់យើងនឹងគឺកើតចេញពីអាទិទេពនេះឲ្យការដែលយើងច្បាំងគ្នាគឺបណ្ដាលមានអាទិទេពជាអ្នកបណ្ដាលពីក្រោយឥឡូវបើអាទិទេពក៏គេផ្ដួលបានដែរហ្នឹងតើយើងទៅប្រឹងប្រែងទៅអីទៀតខាតពេលខ្ញុំខ្មែរយើងអញ្ចឹងមកតតឥឡូវខ្ញុំមកតតឥឡូវហ្នឹងពេលដែលគេបោកប្រាស់យើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតធ្វើឲ្យយើងងាប់ចិត្តគាត់ថាអស់សង្ឃឹមទៅប្រឹងអីទៀតបានតិចបោកតិចបោកតិចបោកតាមពិតទៅយើងនៅមានចំនួនយើងនៅមានសមត្ថភាពនៅឡើយមែនទេសតិប្រាជ្ញាខួរក្បាលរបស់ខ្លួននៅមានឱកាសនៅមានប៉ុន្តែយើងមិននោះនេះធ្វើយើងចេះតែងាប់ចិត្តដោយសារអីគេដោយថាគេបង្កើតអ្នកណែនាំមុខមួយឲ្យយើងជឿជាក់មកសន្ទុះទៅគេបំផ្លាញចោលទៅគេបង្កើតអ្នកណែនាំមុខមួយឲ្យយើងជឿជាក់ទៅគេបំផ្លាញចោលទៅធ្វើម៉េចបំផ្លាញបំបាក់ទឹកចិត្តយើងថាព្រោះយើងទាំងឡាយនឹងជឿលើអាមេយល់ទេមិនមែនជឿលើកម្លាំងខួរក្បាលរបស់ខ្លួនឯងរៀងខ្លួនទេបើយើងគ្រប់គ្នាជឿលើកម្លាំងខួរក្បាលរបស់ខ្លួនឯងរៀងខ្លួនយើងរួមគ្នាទៅវាបានឈ្នះបាត់ហើយវាបានសម្រេចបាត់ហើយប៉ុន្តែដោយសារគេយល់ឃើញថាចរិតរបស់ខ្មែរនឹងនៅពឹងពាក់នៅលើជនដតីនៅឡើយទេដល់ពេលយើងគេបង្កើតណាមួយដែលដើរតួឃោសនាតួអីជាអ្នកមានសមត្ថភាពនឹងមករយៈឲ្យយើងស្ងប់ឲ្យយើងសុបចិត្តបដោតទៅលើនៅនឹងហើយគេកំទេចអ្នកនឹងចោលមួយបង្កើតសាទៀតបង្កើតសាជាថ្មីបង្កើតណាមួយដែលឲ្យយើងនឹងຕົកចិត្តផ្ដាល់នៅក្តីຕົកចិត្តឲ្យសាទៀតកំទេចសាទៀតដល់ពេលយើងខ្វាយយើងបាក់ស្បាតនឹងតាំងពីដើមមកតរឡើយនៅតរឡើយយ៉ាងអាពាក្យថាពុនតែតំនីហ្នឹងវាជាពាក្យឃោសនាចចាមអារាមវាជាពាក្យដើម្បីសម្រាប់ខ្មែរហ្នឹងតាំងពីនងមកតរឡើយហ្នឹងខ្ញុំតាំងពីនងមកតរឡើយហ្នឹងយ៉ាងបើនិយាយអំពីព្រះពុទ្ធព្រះអង្គមិនដែលព្យាករមិនដែលទីទេព្រះអង្គមានតែរឿងព្យាករខ្ញុំអាត្មាក៏អាចព្យាករបានញោមក៏អាចព្យាករបានដែរការព្យាករនោះគឺការនិយាយទៅតាមហេតុផលដែរវាត្រូវតែមានមែនអញ្ចឹងណាខ្ញុំ
ប្រសិនណាប្រសិនណាបើយើងសម្លឹងទៅឃើញថាផលរបស់វាត្រូវការដោយសារហេតុបែបហ្នឹងយើងក៏បានថាទុកជាមុនថាប្រកាសជាមានហើយប្រកាសជាអញ្ចេះអញ្ចេះអញ្ចេះដោយអាត្មាលើកឧទាហរណ៍មិញអានោះគេហៅថាព្យាករហើយការព្យាកររបស់បទយន្តបទជនយើងគង់ខុសណាបើការព្យាកររបស់ព្រះអត់មានខុសទេខ្ញុំ 100% ពួកដោយសារបញ្ញត្តិញ្ញាណប៉ុន្តែយើងក៏មានសមត្ថភាពក្នុងការព្យាករត្រូវដែរការបើយើងស្ទាត់ជំនាញទៅក្នុងរឿងអីមួយយើងនិយាយទុកមុនបាននៅក្នុងសម័យពុទ្ធកាលព្រះអង្គបានព្យាករដែរខ្ញុំអាត្មាលើកខ្លះដើម្បីជាតួយ៉ាងខ្ញុំបានឃើញថាតើពុទ្ធព្យាករអីនៅក្នុងសម័យមួយព្រះរាជាម្អងព្រះនាមបសេនតិកោសលព្រះអង្គនឹងជាស្ដេចនៃនគរដែនកោសលដេកយល់សប16ប្រការយល់សប16រឿងក្នុងមួយយប់ភ្យាក់ភ្យប់នោះណាហើយគាត់នឹងក៏មិនដឹងថាត្រូវធ្វើម៉េចគាត់ភ័យគាត់យល់សប់ចម្លែកពេកហើយ16រឿងផ្ទួនផ្ទួននេះនោះដល់ពេលគាត់ចម្លែកពេកគាត់មិនដឹងបានអាងណាគាត់ទៅសួរប្រោហិតដល់ពេលសួរប្រោហិតប្រោហិតងឹតសូន្យប្រោហិតណាប្រោហិតគឺហិតប្រោហ្នឹងហើយមានដឹងអីសោះធ្វើម៉េចអញ្ចឹងធ្វើម៉េចអញ្ចឹងចូលវាជាវិស័យរបស់ព្រះនោះមិនដឹងជាឆ្លើយម៉េចបានក៏ចាប់ផ្ដើមភ័យថាបើអញឆ្លើយថាព្រះអង្គឲ្យខ្ញុំព្រះអង្គដឹងអីទេងឹតណាស់អញ្ចឹងព្រះរាជាប្រកាសលេខបោជីអញធ្លាក់តំណែងអញ្ចឹងអញត្រូវធ្វើហេតុយ៉ាងម៉េចឲ្យព្រះរាជាល្មមជឿបានគេថាបីអូព្រះអង្គប្រកាសជាមានរឿង3យ៉ាងណាកាលឡើងដល់នគរព្រះអង្គប្រកាសជាមានរឿង3យ៉ាងណាមួយដោយណៃនិមិត្តទី1ព្រះអង្គត្រូវមានអន្តរាយដល់ជីវិតបើអន់មិនអន្តរាយដល់ជីវិតរបស់ព្រះអង្គទេនគររបស់ព្រះអង្គត្រូវមានបញ្ហាក្នុងនគរនឹងបែកបាក់នគរម្ខាងនេះបល្ល័ង្កនឹងត្រូវស្រុតបើមិនយ៉ាងទេប្រជាជនរបស់ព្រះអង្គដែនរបស់ព្រះអង្គត្រូវមានរឿងណាមួយហើយអញ្ចឹងខ្ញុំបើមិនរេចបល្ល័ង្កគឺជីវិតបើមិនជីវិតទេគឺអ្នកស្រុកនគររបស់ព្រះអង្គត្រូវធ្លាក់ទៅក្នុងរឿងអីមួយព្រះរាជាហេតុតែភ័យពេកខ្ញុំពាក្យខ្មែរគេថាម៉េចភ័យនាំឲ្យល្ងងភ័យពេកខ្ញុំភ័យពេកគិតអីចាញ់ហ្នឹងដល់ពេលយើងគិតសួរមកថាទៅធ្វើម៉េចទៅបានធ្វើម៉េចជួយបានអាម៉ានចាប់ដើមបានដៃខ្ញុំបងដើម្បីដំដោះគ្រោះនឹងបានណាត្រូវបោជាយ៉ាញ់ចាប់ដើមមើលអោនទៅយ៉ាញ់ពួកព្រាមណាគោ500ពពែ500សេះ500ត្រូវកាត់កទាំងអស់អញ្ចឹងណាមាន់ទា500ក្មេងប្រុសក្មេងស្រី500បើគាត់យកទៅសាត់ពេកទៅខ្លាចមហាជនសង្ស័យថាអាម៉ាននេះបើអោនទៅដើម្បីទៅស៊ីមិនមែនឬប៉ិតទេដល់ពេលយកដាក់មនុស្សផងឲ្យវាឃើញទៅនងណាហីប្លែកមែនបញ្ហានេះមិនធម្មតាដាក់ទាំងមនុស្សផងចាប់មនុស្សខ្ញុំទាំង500យកទៅកាត់កហើយស្ដេចសម័យមុនធ្វើអីតាមចិត្តបើថាស្ដេចចង្រៃហើយពីមុនណាខ្ញុំបានគេទម្លាក់ចោលអស់ណាស្ដេចគេមិនຕົកទេភពលោកពួកស្ដេចវាធ្វើអីតាមចិត្តស្ដេចខ្មែរក៏យ៉ាងដែរពីមុនណាជួនកាលតនេទៅប្រពាតអីតាមភូមិតាមស្រុកឃើញកូនកំបុំគេទៅចាប់យកមកបាត់មកដោយរឿងម៉ាក់ធើងម៉ាក់អីនោះខ្ញុំធ្លាប់ឃើញណាចង់បែងដីឲ្យណាបែងទៅចង់យកប្រពន្ធអាណាឲ្យស៊ីសោកបោកប៉ាន់ណាឲ្យដីក៏ឲ្យទៅដាច់ពីមុនដើរទៅឃើញកូនកំមុំណាទេបង្រាស់គេមកបាត់មកធ្វើអីតាមសាច់តែក្បាលរបស់ខ្លួនដល់ពេលភពលោកគេឃើញយ៉ាងអូមកកើតកែយ៉ាងไรខ្សែស្រឡាយអស់ហ្នឹងបាត់ចោលអស់ស្រឡាស់ហ្នឹងទៅដល់ពេលស្ដាច់ប្រសិនតិកោសលហ្នឹងយ៉ាងដែរគាត់ថាមានរឿងមានរឿងសម្រាប់អ្នកស្រុកប៉ុន្តែបានមហេសីជួយខ្ញុំមហេសីថាព្រះអង្គល្ងងណាប្រសាមពុតនៅក្បែរវត្តហ្នឹងមិនក៏មិនចូលទៅសួរទៅសួរឲ្យពួកបារោហិតវាទៅដឹងខ្ចល់អីវាបាននៅឃើញថាអូមែនព្រះនៅតែហ្នឹងមិនអញទៅសួរអូមេរ៉ូភ្លៀងផងដល់ពេលចូលទៅរកព្រះអង្គខ្ញុំបានប្រាប់ថាបើពុតព្រះអង្គទៀបទៀបនឹងភ្លើងខ្ញុំបកណានឹងមានការយល់សបតើមានអន្តរាយអត់ព្រះអង្គថាពោលប្រាប់ពីរឿងរ៉ាវនឹងខ្ញុំអាត្មាលើកខ្លះមិនមែនយកទាំងអស់ទេខ្ញុំព្រះអង្គដេកយល់សបឃើញថ្មខ្ញុំឃើញថ្មអាផ្ទាំងថ្មធំៗលេងតែទឹក
ធម្មតាថ្មវាត្រូវតែលិចខ្ញុំទាំងថ្មប៉ុនប៉ុណ្ណានេះលេងតែទឹកប្រហើយតើមានរឿងរ៉ាវអីអត់ព្រះអង្គថារឿងរ៉ាវនោះមិនមានកើតក្នុងសម័យតថាគតសាសនាថាគតហើយក៏មិនកើតនៅក្នុងសម័យព្រះអង្គនោះដែរប៉ុន្តែរឿងរ៉ាវនោះវាមានប្រមាណជាតទៅខាងមុខទៀតដែរនៅប្រទេសខ្មែរហើយតាមមើលឬប្រទេសណាមិនដឹងទេប៉ុន្តែទៅក្នុងប្រទេសយើងដែរព្រះអង្គថាមកមុខទៀតមិនមែនព្រះទេទេខ្ញុំព្រះអង្គប្រើនៅអាណាវរណញ្ញាណអាណាកតាំងសញ្ញាណបញ្ជូនញាណរបស់ព្រះអង្គទៅតាមហេតុបច្ច័យទៅខាងមុខទៅឃើញហេតុហ្នឹងដែលវាត្រូវតែមានឡើងប្រមាណជា2500ឆ្នាំមកកន្លងមកទៀតព្រះអង្គក៏បានប្រាប់តាមសេចក្តីពិតថាម៉េចថាសម័យតទៅពួកប្រាជ្ញបណ្ឌិតទាំងឡាយដែលជាកុលបុត្រមានស័កមានយសមានប្រាជ្ញាល្អមានតំណែងធំពួកអ្នកទាំងអស់ហ្នឹងរមែងជាទីរង្គាសរបស់ព្រះរាជាមុនព្រះរាជាក្នុងទីនេះគឺសំដៅយកអ្នកគ្រប់គ្រងប្រទេសមិនមែនយកតែស្ដេចទេរមែងជាទីរង្គាសរបស់ព្រះរាជានឹងគឺមិនຕົកចិត្តទេមិនຕົកចិត្តមិនຕົកចិត្តពួកអ្នកក្រោមក្រោមទេដល់ពេលអញ្ចឹងព្រះរាជាដែលល្ងង់ហ្នឹងណាចាប់ផ្ដើមចាប់ជំរុះអ្នកណាដែលចេះចេញទម្លាក់ឯងចេញអស់បញ្ចូលណែចេញអស់ឲ្យឯងទៅទៀតយកអាពួកណាដែលវាប្រកែកអេបអបស៊ីចុកប៉ុន្តែល្ងង់សត្វដូចគោអញ្ចឹងបតប់ឯងឲ្យឡើងធ្វើធំអស់លោកចង់សម្ដៅថាមនុស្សពៀលបាត់ផ្សារអញ្ចឹងណាมันមានការយល់ដឹងទៅក្នុងរឿងច្បាប់មន្ត្រីរាជការมันមានការចំណេះវិជ្ជាក្នុងការគ្រប់គ្រងប្រទេសទាំងមិនមានគុណធម៌ផងទៅជាអន្តែតប្រងព្រឹកនៅក្នុងចំណោមមហាជនអ្នកនឹងរមែងបានសាក់បានអំណាចឲ្យឡើងទៅអង្គុយមន្ត្រីឡើងទៅអង្គុយក្អីរបស់តុលាការកាត់ក្តីអានេះខុសអានេះត្រូវតាមចិត្តរបស់ខ្លួនដូចជាផ្ទាំងថ្មដែលវាត្រូវតែលិចសោះទៅជាអន្តែតប្រងព្រឹកឡើងលើទៅត្រូវអត់ញោមមិនមែនជារឿងដែលព្រះអង្គទីទេញោមវាជារឿងដែលត្រូវមានមែនហើយព្រះអង្គក៏ពិចារណាប្រើញាណរបស់ព្រះអង្គបញ្ជូនទៅខាងមុខមើលហេតុបច្ច័យ1 2 3 4 5ទៅឃើញថាវានឹងមានក្នុងពេលណាពេលណាព្រះអង្គក៏សម្ដែងទុកយ៉ាងម៉ោងគេហៅថាពុទ្ធព្យាករនេះបែបនេះអានោះបានជារបស់ព្រះពុទ្ធខ្ញុំពុទ្ធព្យាករគឺការនិយាយការពោលរបស់ព្រះហ្នឹងដើម្បីបញ្ជាក់ឲ្យវាច្បាស់លាស់ឡើងនៅរឿងដែលវាមិនទាន់ឃើញប៉ុន្តែវាត្រូវតែមានមែនមែនគេហៅថាពុទ្ធព្យាករអូមេឃភ្លៀងខ្ញុំប៉ាន់ភ្លៀងតិចតិចហ្នឹងអីមើលសិនខ្ញុំបើភ្លៀងខ្លាំងបាត់ហ្នឹងអាត្មាមើលមិញវាមិនភ្លៀងឥឡូវភ្លៀងបាត់យ៉ាមែនតើមើលស្រួលឡាយពេលយប់ដងទៀតខ្ញុំលៀងបាត់ហើយប៉ាន់និយាយតិចសិនអីតែលឹមតែមានមេមតូលបាត់ហើយឡាញ់តែបាញ់មួយរឿងទៀតខ្ញុំអាត្មាលើកប្រហែលជា2 3ទេដើម្បីជាគ្រឿងបញ្ជាក់ថាការព្យាកររបស់ប្រសាមពុទ្ធវាយ៉ាងម៉េចព្រះរាជនគាត់ក្រាបទូលទៅទៀតគាត់ថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំកណាដេកយសອບឃើញទឹកមឹងធំដែលវាដែលមករឹកទាំងឡាយមកពីទិសទាំង4ខ្ញុំមឹងមួយនោះសັດមកពីខាងត្បូងមកពីខាងជើងផងនាំគ្នាប្រមោះនេះចុះទៅក្នុងផឹកទឹកបាំងនោះដល់ពេលផឹកទឹកបាំងខ្ញុំអាទឹកដែលនៅគៀនទៅជាទឹកថ្លានេះអាទឹកនៅកណ្ដាលល្អទៅវិញខ្ញុំគាត់មើលធម្មតាយើងមើលវាចម្លែកទេពេលដែលសត្វចុះមកផឹកទឹកធម្មតាវាល្អកាងខាងកដាលដែលសត្វទៅមកដល់ទៅវាថ្លាអានេះដល់ពេលសត្វចុះមកផឹកទៅជាល្អកាងខាងទៅល្អអាខាងខាងទៅថ្លាខាងខាងទៅវិញហើយល្អល្អនៅកដាលនោះវិញចម្លែកអញ្ចឹងជាការចម្លែកដល់ពេលទៅក្រាបពូលព្រះអង្គព្រះអង្គថារឿងហ្នឹងក៏មានតទៅខាងមុខដែរបើនិយាយពីសាសនាបទថាគតណាសម័យតទៅពួកអាឡាជីភិក្ខុបាបបោះរោគលុយបោះរោគឡានបោះរោគប្រពន្ធបួនអបិតកម្មគុណបួនសំទ្របជាមនុស្សមានប៉មានពួកហ្នឹងចូលទៅកដាលបរិស័ទញ័យធွာញ័យអាយកលុយយកកធ្វើឲ្យធွာវិន័យរបស់តថាគតត្រូវបានខ្ទេចខ្ទីអស់
សាសនាមណ្ឌលបរថាគុតត្រូវបានយំញីខ្ទេចខ្ទីអស់ចំណាយភិក្ខុដែរជាអ្នកប្រព្រឹត្តត្រឹមត្រូវខ្ញុំមានចំនួនតិចតួចរស់នៅតាមព្រៃរស់នៅក្នុងទីកំបាំងកំបាំងខ្លួនប្រមាណជាតិតួចអាមណ្ឌលធំរបស់ប្រសាមពុទ្ធពីដើមពីសម័យព្រះអង្គត្រូវបានខ្ទេចខ្ទីអស់ដោយប្រទេសឥណ្ឌាចុះប្រទេសឥណ្ឌាគឺជាកណ្ដាលនៃពុទ្ធសាសនាដំបូងឥឡូវប្រទេសឥណ្ឌារកលោកសង្ឃបានខ្ទេចខ្ទីអស់លីងបើមានកុសលអាកំតិកំតីបន្តិចតួចឯពុទ្ធសាសនាត្រឡប់ជាអាមេរិកមកនៅខាងខាងវិញនៅភូមានៅខ្មែរនៅថៃដែលមិនមែនជាមជ្ឈមប្រទេសប្រសាមពុទ្ធថាល្អកណ្ដាលអស់លីងនេះទៅថ្លាខាងខាងនោះទៅវិញថ្លាថាខាងខាងបាននិយាយតែក្នុងប្រទេសតែមួយដូចប្រទេសខ្មែរចឹងឧទាហរណ៍ពួកខូចខូចទាំងឡាយរបែងបានដៃដោះដាល់ប្រងព្រាតនិយាយធរនិយាយអាពេញប្រទេសប៉ុន្តែភិក្ខុដែលឆ្លាញ់ធរឆ្លាញ់វិន័យដែលជាអ្នកប្រតិបត្តិត្រឹមត្រូវនឹងមានដូច7ពេកអោនក្រាបអោនក្រាបមានមួយមានពេកទៅខាងខាងគៀនគៀនអត់មានសិទ្ធិក្នុងការនិយាយអត់មានមុខមាត់ក្នុងការនិយាយក្នុងកណ្ដាសងឯងប៉ិតមែនអត់ខ្ញុំវាមានប៉ិតណាតាមពិនិត្យមើលទៅការជាកោរបស់ព្រះអស្ចារ្យមែនមើលដល់ចំណុចហ្នឹងអាត្មាជឿជាក់ថាប្រសាពុទ្ធពិតជាអស្ចារ្យមែនអាណាវរណញ្ញាណអាណាកតាំងសញ្ញារបស់ព្រះនោះមានមែនអានេះគេហៅថាជាកោខ្ញុំមែនស្មានទេច្បាស់លាស់អញ្ចឹងមួយរឿងទៀតគាត់នឹងក្រាបទូលព្រះអង្គថាបើពុទ្ធព្រះអង្គដល់ចម្រើនខ្ញុំកណាដេកយល់សពឃើញបរោះម្នាក់ហ្នឹងខ្ញុំគាត់អង្គុយវិញខ្សែវិញខ្សែខ្ញុំខ្សែដែលធ្វើពីជក់ថ្នោតដល់ពេលវិញតែអាកតុយខ្សែវាចេះតែវែងទៅវែងទៅវែងទៅប៉ុន្តែគាត់មិនបានបែរមើលកតុយខ្សែរបស់គាត់ទេគាត់ឲ្យឡាយទៅវិញបន្ថែមមកគាត់បែរទៅត្បូងកតុយខ្សែបែរទៅជើងហើយមានមេឆ្កែចិញ្ចក់មួយនៅក្រោមក្រែហ្នឹងចេះតែគៀមកតុយខ្សែហ្នឹងរហូតគៀមហើយគៀមទៀតគៀមហើយគៀមទៀតបរោះវិញបានប្រវែងណាឆ្កែហ្នឹងចេះតែស៊ីអស់ប្រវែងហ្នឹងដល់ពេលអញ្ចឹងខ្ញុំប្រសាពុទ្ធបានជាកោថាសម័យតទៅរឿងរ៉ាវត្រូវកើតក្នុងពេលអនាគតសម័យដែលមនុស្សមានអាយុតិចទៅគឺប្រមាណយើងនេះហើយសម័យមុនមនុស្សយ៉ាងតិចអាយុ100មកឥឡូវ50ងាប់ស្ត្រីទាំងឡាយជាមនុស្សក្រាស់ដោយរាគៈខ្ញុំស្ត្រីមិនមែនតែស្រីប្រុសដែរប៉ុន្តែព្រះអង្គនិយាយរឿងស្ត្រីក្នុងពេលនោះស្ត្រីដែលមានប្តីរួចហើយខ្ញុំមានស្ត្រីខ្លះបានក្បត់សាមីរបស់ខ្លួនទៅលបលុយលាក់ជាមួយសហាយយកលុយយកកាក់យកភោគសម្បត្តិដែលប្តីខំបានរកមកដោយកម្លាំងឈាមរបស់ខ្លួនយកទៅបច្ចុប្បន្នសេនៅបរោះនៅសហាយស្មន់ក្រោយខ្នងឯប្តីមិនបានដឹងខ្យល់អីទេគាត់ទៅប្រាំងរោគចូលផ្ទះឯនាងចេះតែយកបច្ចុប្បន្នសេហើយចេះតែខូចជាមួយនឹងសហាយនឹងស្ត្រីបែបហ្នឹងមានបរោះនឹងខំប្រាំងរោគស៊ីយកចិត្តប្រពន្ធប៉ុណ្ណាក៏ដោយចេះតែខំប្រាំងប្រមូលចូលទៅឯនាងចេះតែលោកច្បិចយកទៅឲ្យសហាយទៅដូចជាមេឆ្កែចចកដែរអង្គុយគៀមកទុយខ្សែអញ្ចឹងឯបរោះនេះអង្គៀមខ្សែក៏មិនដឹងអីទេតើអាចមានមែនអត់មានទេមានណាមិនអត់ទេភូមិអាត្មាក៏មានដែរអ្នកដែលមានប្តីទៅថៃប្តីទៅអីចឹងនោះអាត្មាមិននិយាយចំពោះខ្ញុំណាទេខ្ញុំប៉ុន្តែភាពជាក់ស្ដែងមានចឹងហើយខ្ញុំជាស្ត្រីក៏មិនអាត្មាថាខ្ញុំដែរប៉ុន្តែរឿងជាក់ស្ដែងមានចឹងប្តីទៅបែកឆ្ងាយទៅថៃទៅអីចឹងទៅគាត់វាកើតការមរេគេអត់មានណានាជាទីផ្ទះនៅតម្រេចអីតាលរបស់ខ្លួនដល់ពេលចឹងចាប់ផ្ដើមក្បត់ស្វាមីចេះតែផ្ញើលុយផ្ញើអីចឹងមកហើយគាត់ចេះតែលួចលាក់ជាមួយសហាយស្មន់ហ្នឹងទៅហើយប្តីចេះតែខំប្រឹងរកមកហើយមែនអត់ខ្ញុំមានណាភូមិណាមិនដឹងតែភូមិអាត្មាធ្លាប់ប្រទេសអញ្ចឹងទៅរំតែប្តីដឹងនឹងខុសខ្លួនអស់ភាសាពុទ្ធបានព្យាករថាស្ត្រីទាំងឡាយមានដំរីគឺអញ្ចឹងមានរាគៈគឺអញ្ចឹងមួយរឿងទៀត4រឿងណាចេះតែនិយាយឲ្យបានច្រើនតិចដើម្បីខ្ញុំបានដឹងថាពុទ្ធបានព្យាករនោះវាយ៉ាងម៉េចវាច្បាស់លាស់យ៉ាងម៉េចក
កុំឲ្យយល់ថាពុទ្ធតំនីពុទ្ធតំនីគ្មានទេអាត្មាគ្រាន់តែដាក់ចំណងជើងទេប៉ុន្តែពេលថាពុទ្ធតំនីនេះកុំប្រើសោះសិតតែពួកខូចអ្នកបង្កើតទេយកព្រះមកជាសំអាងដើម្បីសម្លាប់ចាត់ញោមតែប៉ុណ្ណឹងឲ្យញោមជឿជាក់តែប្រពន្ធដែរព្យាបន្តែទីទេព្រះអង្គមានរឿងព្យាករគឺការនិយាយតាមហេតុផលដែរវាត្រូវតែមានមែនខ្ញុំកុំស្ដាប់ពាក្យនឹងបានណាព្យាករនេះប្រែថាធ្វើច្បាស់លាស់ជាអក្សរមួយរឿងទៀតគាត់បានក្រាបទូលទៅព្រះអង្គថាបុព្វតព្រះអង្គនៅចម្រើនខ្ញុំកណាដេកយសបឃើញដើមឈើកពស់ប្រមាណជាមួយផុតពីជង្គង់កពស់ត្រឹមជង្គង់ប្រមាណជាមហាត់ពីហាត់ផុតពីដីស្ដាប់តែបែកមែកបែកធាងចេញផ្លែចេញផ្កាប្រងព្រាតហើយគាត់កើតការឆ្ងល់សូតាហេតុនេះដើមឈើកពស់នឹងសោះចេញផ្លែចេញផ្កាប្រសាមពុទ្ធក៏បានជាកោថារឿងនឹងមានមែនសម័យតទៅស្ត្រីទាំងឡាយនឹងក្មេងៗទេមិនទាន់ដល់វ័យអាយុប្រមាណជា10ទៅ12 13ឆ្នាំហ្នឹងចាប់ផ្ដើមត្រីតាខ្លាំងពេកទៅប្រឡូកប្រឡាក់ជាមួយបរោះគេថាលោលៈពរិសាភាសាបាលីណាលោលៈពរិសានោះគឺលេះលោះទៅក្នុងផ្លូវការមួយបរោះស្ត្រីទាំងអស់នេះរមែងមានកោតាំងពីតូចតូចមានផ្ទៃពោះតាំងពីតូចតូចមានផ្លែមានផ្កាមានរដូវមានអីតាំងពីនោះមកដល់ច្រើនដល់ច្រើនសម័យយើងនៅតិចទេខ្ញុំសម័យយើងនៅតិចទេប្រទេសដែលស៊ីវិល័យដូចប្រទេសដែលអាត្មាធ្លាប់ដឹងណាប្រទេសថៃអូសម្បូរមែនតើខ្ញុំប្រទេសថៃអាត្មាមិនទៅតាមស៊ើបអីទេខ្ញុំប៉ុនរឿងនោះវាមិនកំបាំងអីទេមែនថាងយើងដឹងរឿងហ្នឹងមកពីយើងតាមស៊ើបឯងមែនទេមកពីរឿងនោះវាងាយងាយក្នុងការមើលសិស្សសាលាថៃខ្ញុំខ្មែរយើងក៏មានខ្លះដែរគេមិនសូវនៅជាមួយម៉ែឪទេបើគេរៀនថ្នាក់បឋមធម្មតាគេហៅពួកមតីពួកអីរបស់គេហ្នឹងគេអាចនៅជាមួយម៉ែឪប៉ុន្តែបើចាប់ពីថ្នាក់ទី6ទី7អីជាដើមហ្នឹងគេមានផ្ទះដេកគេមានសាលាសម្រាប់ដេកគេមានបាយមានទឹកស៊ីនៅក្នុងហ្មងទៅសាលារៀនកន្លះខែមកផ្ទះម្ដងក៏បានដែរល្ងាចឡើងគេបដើគ្នាគូគូគូខ្មែរចេះមើលជិះឡានទៅធ្វើប៉ាសវ៉យក្មេងក្មេងមានស្រីមានប្រុសចូលហាងចូលអីហ្នឹងហើយដេកនៅសាលារៀនទៀតមានចំនួននៃស្ត្រីដែលបានទម្លាក់កូនចោលនៅក្នុងប្រទេសថៃនឹងជាប់លេខប្រមាណទេទម្លាក់កូនចោលបំផុតហើយប្រទេសពួកដែលកបោរឿងអញ្ចឹងចិនកូរ៉េជប៉ុនថៃហើយខ្មែរអញ្ចឹងក៏មកតាមលំដាប់អញ្ចឹងនេះសម័យនេះខ្ញុំសាក់គិតតិចមើលមនុស្សមិនមែនចម្រើនឡើងទេមនុស្សអារេកៈធនចេះតែដេញចានទៅច្រើនទៅចុះបើវាតទៅទៀតខ្ញុំគិតយ៉ាងម៉េចអើជាស្រ័យខ្ញុំអាត្មាដូរកន្លែងតិចបានពិចារណាបានល្អឡើងមេឃភ្លៀងទៅរកកន្លែងមកលុបវាសិនកុំឲ្យដាច់មេឃភ្លៀងត្រូវវាលើបើវាមិនទាន់បានកន្លែងណាប្រកបជារឿងឡាយឡាយតែបន្តិចទៅនោះបន្តិចនៅឃើញថាមិនសំខាន់ទេរឿងកន្លែងអង្គុយសំខាន់ត្រង់ញោមអ្នកស្ដាប់ស្ដាប់យល់អត់អាត្មាគ្រាន់តែចង់បញ្យលញោមពីរឿងហ្នឹងកុំឲ្យញោមចាញ់បោកពួកអ្នកប្រើពាក្យឃោសនាពុទ្ធតំនីយកពុទ្ធជាទីសំអាងអញ្ចឹងណាញោមបាននិយាយអាត្មាខំនិយាយរឿងហ្នឹងចំនួនការឡាយពេលយកពេលយកអាត្មាបានឡាយហើយជាប់ប្រៀនលោកនៅក្នុងប្រទេសខ្មែរយើងក៏មានខ្លះដែរញោមស្ត្រីដែលមានអាយុមិនទាន់ដល់វ័យទេច្រើនតែលេះលោះទៅក្នុងបរោះហើយក៏មានគួរតាំងពីតូចពីតូចដូចជាដើមឈើដែលកពួកបានថែមហាត់ពីហាត់ពីដីហ្នឹងចាប់បានចេញផ្លែចេញផ្កាមករឿងនឹងមានប៉ັດមែនអញ្ចឹងប្រសាមពុតបានជាកមកអញ្ចឹងមួយរឿងទៀតខ្ញុំព្រះរាជានោះគាត់ដេកយសបឃើញកែបខ្ញុំកែបដេញលេបពោះពីដើមឡើយមានតែពោះលេបកែបមែនទេជាប្រុសកណីពោះលេបកែបប៉ុន្តែសានេះកែបលេបពោះគាត់វាឆ្ងល់ហើយទៅសួរព្រះអង្គព្រះអង្គក៏បានជាកថាសម័យតទៅនឹងមានរឿងអញ្ចឹងហ่ะរឿងយ៉ាងម៉េចទៅ
រឿងថាពេលដើមឡើយខ្ញុំពួកអ្នកចេះដឹងទាំងឡាយពួកអ្នកមានគុណធម៌អ្នកមានការចេះដឹងយល់ជ្រៅជ្រះហ្នឹងកើតក្នុងតកូលខ្ពស់បានកាន់បានកាន់ការងាររាជការខ្ញុំសាកសង្កេតមើលមន្ត្រីសម័យសង្គមរាជានិយមពីបន្ទាប់ពីបារាំងប្រឡែងមកខ្ញុំភិកច្រើនអ្នកដែលកាន់ជាអង្ញាជាអីជាអីខ្ញុំសិតតអ្នកធ្លាប់បួសផ្នែកគុណធម៌ក៏មានការលះបង់ក៏មានការចេះចាំក៏ច្រើនខ្ញុំចេះទាំងអសរសាស្ត្រប្រវត្តិសាស្ត្រចេះទាំងអីដូចច្រើនគឺពួកអង្ញាហ្នឹងប្រកែកហ្មងអាចតែងសភើបានមកអង្ញាអង្ញាពីមុនអង្ញាប្រៃអិនអង្ញាអង្ញាអីហ្នឹងសម្បូរពីសម័យដើមពោះលេបកែបចង់និយាយថាអ្នកដែលកាន់ការធំអាចគ្រប់គ្រងអ្នកតូចបានហ្នឹងគឺសិតតែមានសមត្ថភាពទាំងអស់លោកដល់មកសម័យខាងក្រោយប្រជាដីចសពឃើញថាកែបហ្នឹងដេញលេពោះវិញពោះនំនេះរត់គឺពួកអ្នកធំធំទាំងឡាយហ្នឹងជាទីរង្គេះរបស់ប្រជារង្គេះវាមានការសង្ស័យខ្លាចទម្លាក់រេកទម្លាក់អីចឹងក៏ទម្លាក់ក៏ចោតកំហុសទម្លាក់នឹងចោតអស់ខ្មែរយើងប្រកាសជាមិនអត់ទេណាអ្នកដែលអានប្រវត្តិសាស្ត្រប្រកាសជាមិនអត់ទេវាអាចត្រូវអញ្ចឹងដល់ពេលអញ្ចឹងខ្ញុំអ្នកដែលឡើងកាន់ការងារចំនួនខាងក្រោយសិតតែមនុស្សអត់បានការសិតមនុស្សបាត់ផ្សារដល់ច្រើនពួកអ្នកទាំងអស់ហ្នឹងឧបមាដូចកែបចឹងពីដើមល្ងងមិនមានសមត្ថភាពអីសោះឥឡូវនេះចាប់ដើមលេពោះម្ដងដេញលេពោះពួកអ្នកមានស័កមានយុះទាំងឡាយនេះអ្នកដែលចេះដឹងទាំងឡាយពីមុនហ្នឹងត្រូវធ្វើខ្លួនលាក់លាក់បាំងបាំងកិច្ចពីការពួនចាប់របស់ពួកមនុស្សជាន់ក្រោយអាត្មាចេះតែគិតថាឯងប្រពុតព្យាករដូចមិនមែនព្យាករទៅប្រទេសណាទេដូចមិនមែនព្យាករទៅថៃព្យាករទៅប្រទេសណាដូចព្យាករមករកប្រទេសអាត្មាមិនអញ្ចឹងប្រពុតបែបព្រះអង្គព្យាករមកហ្នឹងមិនដល់មកចេះតែគិតណាប៉ុន្តែមិនមែនចង់ទៅប្រទេសយើងទេជុំនេះគេហៅថាពុតជាកខ្ញុំវាច្បាស់លាស់អញ្ចឹងវាច្បាស់លាស់អញ្ចឹងមិនមែនការទេខ្ញុំធម្មតាអ្នកទីត្រូវទីថាមានរឿងអីតទៅមិនអាចទីកើតអត់អត់ទេណាគឺជាការព្យាករតែម្ដងការព្យាករគឺការធ្វើច្បាស់លាស់អញ្ចឹងមិនមែនជាការទីទេអញ្ចឹងពាក្យថាពុតថាទំនេរនេះខ្ញុំកុំទៅជាប់អីសោះមានមនុស្សខ្លះខូចដល់ពេលគេដេញសួរថាអ្នកឯងថាពុតថាទំនេរពុតទំនេរមកពីណាព្រះទេនៅកន្លែងណាកពីណាគេថាតានឹងឈ្មោះថាពុតដល់ពេលទៅសួរគាត់ក៏បានទីទុកហីវាចង្រៃយ៉ាងទៀតវាចេះរលាស់ដោះសារថាតាពុតនឹងក៏ទាយតានឹងឈ្មោះតាពុតដល់ពេលតាពុតក៏បានទីទុកហ្នឹងបើយើងដេញជើងទៅណាប្រពុតមិនបានទីអីទេខ្ញុំព្រះអង្គនិយាយតែពីហេតុទេព្រះអង្គមិនឲ្យមនុស្សរស់នៅអស់សង្ឃឹមទេខ្ញុំមានពេលខ្លះប្រសាពុតបានបង្រៀនថាម៉េចខាន់ទាំងឡាយដែលជាអតីតនិយាយស្រួលស្ដាប់ថាអ្វីទាំងឡាយដែលកន្លងទៅហើយអ្នកទាំងឡាយកុំជាប់រឿងដែលកន្លងទៅហើយរឿងណាដែលមិនទាន់កើតមានណាក៏កំតន់កើតដល់វាត្រូវរស់នៅក្នុងបច្ចុប្បន្នខ្ញុំធរនោះព្រះអង្គសម្ដែងថាម៉េចគេថាផតទេកណតសោតអញ្ចឹងណាអ្នកទាំងឡាយនឹងត្រូវលះចោលនៅក្តីអាល័យនៅរឿងចំពោះរឿងដែលកន្លងទៅហើយកំតន់ឆោងចាប់រឿងដែលមិនទាន់មកដល់គប្បីប្រឹងប្រែងព្យាយាមឲ្យអស់សមត្ថភាពនៅក្នុងពេលហ្នឹងពីខោណាដែលមានការព្យាយាមនៅក្នុងរឿងនឹងឲ្យបានខ្លាំងខ្លាខ្ញុំពីខោនោះឈ្មោះថាជាអ្នកមានរៀបត្រៃដល់ប្រសើរចង់និយាយថាជាជីវិតដល់ប្រសើរព្រះអង្គគិតតែពីរឿងបច្ចុប្បន្ននេះកាលណាយើងសាងបច្ចុប្បន្នអនាគតក៏វាល្អដែរខ្ញុំសាក់ពិនិត្យមើលកាលវាមាន3អតីតបច្ចុប្បន្នអនាគតអតីតគឺជាបច្ចុប្បន្នរបស់ថ្ងៃនេះថ្ងៃនេះគឺជាអតីតរបស់ថ្ងៃស្អែកមែនទេដល់ពេលថ្ងៃស្អែកគឺជាអតីតរបស់ខាងស្អែកមែនអត់បើយើងរកកាលដ៏ពិតប្រាកដមួយសម្រាប់ជីវិតខ្ញុំមានតែពេលឥឡូវហ្នឹងមានតែដង្ហើមឥឡូវហ្នឹងទៀតបើនិយាយពីរឿងអ្នកប្រតិបត្តិធម៌ខ្ញុំពេលខ្លះពិខុចូលទៅរកព្រះ
ព្រះអង្គក៏សាកសួរថាមនីភិក្ខុទាំងឡាយភិក្ខុដែលឈ្មោះថាមិនប្រមាថតើតើអ្នកប្រព្រឹត្តដូចម្តេចភិក្ខុខ្លះលោកយល់ព្រះអង្គចង់សាកចិត្តភិក្ខុភិក្ខុខ្លះថាម៉េចភិក្ខុណាបើប៉ុតព្រះអង្គដល់ចម្រើនភិក្ខុណាដែលបានធ្វើទុកក្នុងចិត្តនៅមរណសតិថាអាត្មាឯងនឹងស្លាប់ក្នុងពេលឆ្នាំកៅខាងកមុខមួយឆ្នាំឬ2ឆ្នាំទៀតប្រកបជាស្លាប់ខានហើយអាត្មាឯងត្រូវប្រឹងប្រែងភិក្ខុណាដែលធ្វើទុកក្នុងចិត្តបែបហ្នឹងភិក្ខុនឹងឈ្មោះថានៅដោយធម៌ពួកប្រឹងប្រែងព្យាយាមណាព្រះអង្គថាអត់ត្រូវមិនទាន់ត្រូវទេភិក្ខុខ្លះថាម៉េចបើប៉ុតព្រះអង្គដល់ចម្រើនហើយភិក្ខុណាដែលបានធ្វើទុកក្នុងចិត្តថាយើងនឹងស្លាប់នៅក្នុងពេលយប់ស្លាប់នៅក្នុងពេលថ្ងៃស្លាប់នៅក្នុងពេលល្ងាចយាមទាំង3បឋមយាមមជ្ឈមយាមបច្ឆមយាមណាមួយមិនខានហើយអញ្ចឹងត្រូវប្រឹងប្រែងព្យាយាមភិក្ខុនោះព្រះអង្គថាមិនទាន់ត្រូវទៀតភិក្ខុខ្លះឆ្លើយថាម៉េចបើប៉ុតព្រះអង្គដល់ចម្រើនភិក្ខុណាដែលបានធ្វើទុកក្នុងចិត្តថាអាត្មាអញអាចស្លាប់បាននៅក្នុងឥរិយាបថទាំង4ដីក៏ស្លាប់ដើរក៏ស្លាប់ឈរក៏ស្លាប់អាចស្លាប់បានផុយផុយអញ្ចឹងត្រូវប្រឹងប្រែងព្យាយាមភិក្ខុនេះមិនទាន់ត្រូវទៀតហេយ៉ាងម៉េចទៅទៅត្រូវភិក្ខុណាដែលបានធ្វើទុកក្នុងចិត្តថាខ្យល់ដកដង្ហើមចេញចូលនេះអាចរលត់ទៅបានភ្លាមភ្លាមភិក្ខុណាដែលធ្វើទុកចិត្តថាអាត្មាអញអាចស្លាប់បានក្នុងមួយដង្ហើមរឿងការស្លាប់នេះមិនទៀងទាត់ទេមនីភិក្ខុទាំងឡាយភិក្ខុរស់នៅបែបហ្នឹងទៅមិនប្រមាថភិក្ខុដែលធ្វើទុកក្នុងចិត្តបែបហ្នឹងមានមរណសតិបែបហ្នឹងទៅមិនប្រមាថដល់ប៉ុណ្ណឹងព្រះអង្គសម្ដែងពីរឿងការរស់នៅក្នុងបច្ចុប្បន្នយ៉ាងខ្លីបំផុតសង្ខេបយើងវាមិនដល់ប៉ុណ្ណឹងទេយើងគិតតែពីរឿងក្នុងពេលឥឡូវហ្នឹងតើក្នុងពេលហ្នឹងអូថោថាញោមជាប្រជាពលរដ្ឋកតាបកិច្ចរបស់ញោមតើជាអ្វីញោមមានម៉ែមានឪកតាបកិច្ចកើតមួយម៉ែឪមិនអាចបលែងចោលបានទេជាកូននោះម៉ែឪប្រភេទណាក៏ដោយញោមមិនអាចឲ្យគាត់អត់បាយបានទេបើញោមមានប្រពន្ធហើយញោមកតាបកិច្ចឡើងទៀតណាកតាបកិច្ចចាំប្រពន្ធម៉ែយកគេឲ្យបលែងចោលទេមនុស្សមិនសមទេមនុស្សប្រុសញោមមនុស្សកំសាកញីយកប្រពន្ធឲ្យបលែងពន្ធចោលឥឡូវមានកូនមកទៀតណាដំបងខណ្ឌ5បោកប្រពន្ធមួយខណ្ឌ10ឥឡូវបោកកូនមួយទៀតខណ្ឌ15ត្រូវចាំខណ្ឌ15នោះមានតិតខ្លះសឹកមកជួអាត្មាធ្លាប់ជាកូនសិស្សអាត្មាសួរមិនហើយឥឡូវខណ្ឌប្រមាណឆ្លងសួរដឹងហ្មងសួរខណ្ឌប្រមាណណាខណ្ឌ5ឥឡូវខណ្ឌប្រមាណឥឡូវចាំខណ្ឌប្រមាណគាត់ថាកាលណាឥឡូវចាំខណ្ឌ15ថាយីមិនក៏លឿនទេតែមិនសឹកថ្ងៃមុនសោះបានខណ្ឌ15បាត់ហើយកាលណាចាំម៉ែផងចាំឪផងអើល្អស្មានមានប្រពន្ធមានកូនបាត់ហើយអញ្ចឹងរឿងការចិញ្ចឹមនឹងជាកតាបកិច្ចត្រូវចិញ្ចឹមកូនទៅទៀតខ្ញុំហើយញាតមួយទៀតខ្ញុំដែលជាអ្នកជាប់ខ្សែស្រឡាយមួយយើងມັນអាចប្រឡែងបានទេជាកតាបកិច្ចមួយទៀតនិយាយឲ្យខ្លីកតាបកិច្ចក្នុងការចិញ្ចឹមមាតាបិតាប្រពន្ធកូននិងញាតបើអ្នកមានមិត្តអាម៉ាតជាទីស្រឡាញ់របស់អ្នកមានសម្លាញ់អ្នកត្រូវមានកតាបកិច្ចក្នុងសម្លាញ់ទៀតជាមិត្តជាភ័ក្រខ្ញុំត្រឹមតែស្គាល់ឈ្មោះគ្នានិយាយគ្នាលេងមិនហៅថាមិត្តភ័ក្រពាក្យថាសម្លាញ់សម្លាញ់ហ្នឹងគឺមនុស្សដែលមានខ្លួនពីរប៉ុន្តែចិត្តវិញ្ញាណតែមួយសុខទុក្ខរួមគ្នាអញ្ចឹងត្រូវមានកតាបកិច្ចរឿងបងរឿងប្អូនក៏ដូចគ្នាដែរត្រូវមានកតាបកិច្ចទាំងអស់ខ្ញុំបើមិនបានអីក៏ជួយពន្យល់គ្នាដែរកតាបកិច្ចមួយទៀតណាដែលអ្នកជាប្រជាពលរដ្ឋមិនមែនរស់នៅលើអាកាសទេមិនមែនរស់នៅក្រោមដីទេមិនមែនរស់នៅភពព្រះអង្គារទេមិនមែនរស់នៅបែបខ្សែពួកអ្នកហោះហើរពួកអ្នកបានឈានទេពួកអ្នកអភិធម្មទេអ្នកបានទទួលប្រយោជន៍អំពីសង្គមនេះដោយត្រីមួយក្បាលដែលវានៅក្នុងស្រះទឹកនេះខ្ញុំយើងគិតថាម៉េចចំណីដែលនៅចំណីដែលនៅចំពោះមុខយើងនេះដែលជារឿងដែលយើងគួរយកចិត្តទុកដាក់បំផុតថាមិនមែនអ្នកឯងកុំយកចិត្តទុកដាក់តែរឿងចំណីមិនមែនទេអ្នកឯងត្រូវយកចិត្តទុកដាក់ចំពោះទឹកស្រះនឹងទាំងមូលអញ្ចឹងព្រោះហេតុអីព្រោះថាចំណីរបស់អ្នកនឹងកើតចេញពីទឹកស្រះនឹងបើទឹកស្រះរបស់អ្នកនឹងវាខូចវាល្អក់វាខាប់វាពុលបាត់ទៅណាចំណីដែលនៅក្នុងចំពោះមុខអ្នកក៏មិនអាចកើតបានដែរការដែលយើងរកស៊ីសពថ្ងៃដាំដុះស្រួលសុខភាពសត្វតែជាប់ដោយសង្គមតើបើសង្គមយើងដណ្ដាបខ្ញុំសំពីតនឹងវារងទៅអស់គ្នាខ្ញុំលោកក៏រស់នៅលំបាកដែរតើបោះជីជីក៏រស់នៅបានលំបាក
អ្នកនៅក្នុងប្រទេសកូឡំបាអ្នកនៅក្រៅប្រទេសបើមិនជាប់ប្រយោជន៍ជាមួយផែនដីក៏ក៏លំបាកចាត់ពីរឿងញាតរបស់ខ្លួនដែរគឺថានឹមនោះបើថាត្រួតមួយវាលើហើយវាធ្ងន់តតតគ្នាអញ្ចឹងអត់មានណារួចទេអញ្ចឹងកតាបកិច្ចដែលជាមិនរួចគឺរឿងសង្គមចូលរួមក្នុងសង្គមកតាបកិច្ចធំធំមានតែពីរនិយាយខ្លីចុះកតាបកិច្ចផ្នែកផ្ទាល់ខ្លួនស្អីខ្លះចាំខ្លួនឯងចាំម៉ែចាំឪចាំប្រពន្ធចាំកូនចាំញាតចាំអាម៉ាតចាំមិត្តកតាបកិច្ចមួយទៀតគឺការចូលរួមទៅក្នុងសង្គមបាទខ្ញុំមិនចូលរួមទេខ្ញុំសំនេះខ្ញុំរស់នៅជាមនុស្សអត់ចូលរួមសោះនេះអត់ដបុលអីសោះអូថោឥឡូវនិយាយរឿងប្រទេសវាធំពេកនិយាយរឿងផ្ទះមួយចុះនៅក្នុងផ្ទះមួយខ្ញុំនៅរួមគ្នាយើងស៊ីបាយឆ្នាំងតែមួយដោកស្រូវតែមួយគេមានកិច្ចដែលត្រូវធ្វើជាមរួចមិនមែនកិច្ចចងរឿងចងទេកិច្ចអីខ្លះបោសផ្ទះជូតផ្ទះបោកហើយមិនយើងត្រូវបោកព្រោះយើងដាក់ឡៃនោះយើងដេកទៅនោះបោកកំរាលបោកពូកហើយមិនត្រូវបោកអាព្រោះយើងដេកលើនោះស៊ីបាយលាងចានលាងឆ្នាំងមិនគេត្រូវលាងព្រោះយើងស៊ីបាយនោះរោគស្រូវដាក់ចូលដោកហើយមិនត្រូវរោគពូស្រូវយើងស៊ីមកនោះអញ្ចឹងវាមិនមែនជារឿងចងឬមិនចងទេខ្ញុំអាពួកណាដែលរស់នៅក្នុងសង្គមហើយមិនគិតប្រទេសរបស់ខ្លួនណាខ្ញុំមិនចូលចិត្តទេរឿងសង្គមមិនចូលចិត្តទេរឿងនយោបាយមនុស្សអញ្ចឹងមនុស្សចង្រៃហេតុតែមិនចូលរួមខ្ញុំជាអ្នកបោះក៏ដោយជាកុហកក៏ដោយចូលរួមបានដូចតែគ្នាដូចអាត្មាអញ្ចឹងថ្មីបាទអាត្មាបោះតអាត្មាផត់វិផែនដីយ៉ាងម៉េចយ៉ាងហើយណាក៏នៅជាប់ប្រយោជន៍អំពីញាតិញោមដែរហើយអាត្មាចូលរួមយ៉ាងម៉េចទៅទៅកាន់កំភ្លើងបាញ់គ្នាឯងទៅធ្វើអញ្ចឹងថាមែនទេដៃកូនមានត្រាំកតាបកិច្ចជួយបញ្យលធម៌បញ្យលអីទៅយើងទៅជួយបានមានកែមានទ្រព្យឯណាបើមានតែខ្លួនអញ្ចឹងអញ្ចឹងមានជួយបញ្យលពីខុសពីត្រូវក៏ការជាការចូលរួមមួយដែរអត់មានណារួចមួយទេខ្ញុំហើយវាមិនជារឿងខុសទេណារឿងនយោបាយហ្នឹងណាថ្ងៃមិញខ្ញុំណាទេសួរពាក្យថានយោបាយអាត្មាណាអាត្មាបានឆ្លើយគាត់នយោនយោឥឡូវអាត្មានិយាយភាសានឹងតិចតែចេញក្រៅតិចនយោបាយមកពីនយៈនិងឧបាយៈអវ័យណាដែលគេក៏បីនាំទៅក៏បីអោសទៅក៏បីទាញទៅគេហៅនយៈនយៈដល់ពេលឧបាយបាយប្រែថាវិធីខ្ញុំឥឡូវស្អីគេដែលយើងត្រូវនាំត្រូវអោសទៅយើងត្រូវការរោគសពឲ្យនៅក្នុងប្រទេសយើងបបាត់ក្តីទុកបង្កើតក្តីសុខយើងនិយាយចឹងចឹងណាបបាត់ក្តីទុកបង្កើតក្តីសុខនេះជាកិច្ចដែលត្រូវនយោត្រូវនាំទៅតើយើងត្រូវបសាងអានឹងឲ្យបានដោយឧបាយណាចឹងការបង្កើតជាគណៈបកចូលរួមគ្នាបោះឆ្នោតនេះជាឧបាយឧបាយនឹងប្រព្រឹត្តទៅដើម្បីអីឧបាយនឹងប្រព្រឹត្តទៅដើម្បីនយោនេះអ្វីទៅជានយោអ្វីណាដែលគាត់បីនាំទៅគឺកិច្ចការធ្វើក្តីសុខឲ្យកើតដល់សង្គមបបាត់ចោលនឹងក្តីទុកនេះជានយោចំណាយវិធីដើម្បីឲ្យបានអោសដើម្បីឲ្យកើតនយោហ្នឹងណាអាហ្នឹងគេហៅថាឧបាយឧបាយឧបាយនយោបាយគឺអញ្ចឹងបើនិយាយខ្លីថាការរៀបចំប្រទេសឲ្យបានត្រឹមត្រូវសុខស្រួលហ្នឹងកិច្ចការទាំងអស់ហ្នឹងហៅថានយោបាយហើយចុះបើអាត្មានិយាយធម៌បញ្យលញោមឲ្យញោមបានយល់បានដឹងឲ្យស្គាល់ខុសស្គាល់ត្រូវតើជានយោបាយថាជានយោបាយតើគឺដើម្បីសាងក្តីសុខជួយជាចំណែកមួយចូលរួមក្នុងការសាងក្តីសុខដល់ញោមទោះថាមិនឲ្យញោមរោគទ្រព្យរោគសម្បត្តិมันបានជាចំណែកក្នុងការសាងទ្រព្យសាងសម្បត្តិក៏ជាចំណែកក្នុងការបញ្យលផ្នែកផ្លូវចិត្តដែរវាអញ្ចឹងណាញោមអញ្ចឹងវាមិនជារឿងអាក្រក់អីទេវាលែងតែអ្នកឯងហ្នឹងជិះមីសែលជិះនុយក្លេអែរហ្នឹងទៅនៅឋានប្រច័នឋានអីអញ្ចឹងណាអានេះវាមិនជាប់ដោយសង្គមយើងបាច់ទៅគិតអីរឿងសង្គមពួកយើងមិនមានប្រយោជន៍អីម្យ៉ាងយើងគ្មានមនោចេតនាផងយើងទៅនៅក្នុងទីនោះយើងចង់ធ្វើអីក៏បានដែរប៉ុន្តែបើអ្នកនៅជាត្រីក្នុងទឹកអញ្ចឹងនៅតែជាមរឹកក្នុងព្រៃខ្ញុំត្រូវកាត់រឿងមរឹកហើយត្រូវកាត់ក្នុងព្រៃត្រូវកាត់ទឹករបស់ខ្ញុំហ្នឹងអញ្ចឹងត្រូវតែចូលរួមមិនមែនមិនចូលរួមទេអញ្ចឹងណាខ្ញុំត្រូវចូលរួមកសាងសង្គមរបស់ខ្ញុំរាប់ចាប់តាំងពីការធ្វើទុកក្នុងចាត់ថាប្រទេសអញកលងអញក៏កលងដែរក៏បោះសម្រាមផ្ដេសផ្ដាសគោរពចរាចរណ៍អីយ៉ាងជាដើមមកហើយការចូលរួមផ្សេងផ្សេងទៀតមិនមែនតែប៉ុណ្ណឹងទេវាច្រើនណាស់អញ្ចឹងអារឿងពាក្យគេទាយមកថាម៉េចប្រទេសយើងត្រូវចម្រើនប្រទេសយើងត្រូវរិចមិនមែនទេខ្ញុំរិចដោយសារយើងធ្វើ
ពីនេះក៏ដោយសារយើងខ្លាចដែរគ្មានមកអំពីខាងក្រៅទេគឺមកពីខ្លួនយើងទាំងអស់ប្រសាពុទ្ធសំដែងតែប៉ុណ្ណេះថាធម៌ទាំងឡាយកើតចេញពីហេតុអញ្ចឹងខ្ញុំកើតចេញពីហេតុបើយើងសាងហេតុរបស់វាវាប្រកបជាបានណាយើងត្រូវការឲ្យសង្គមយើងស៊ីវិល័យរកស៊ីមានបានគ្រប់គ្នាវាតើយើងក៏ចូលរួមកសាងរបស់គ្នាបានបានទៅរួចខ្ញុំបើញោមដេកផ្ទះខ្ញុំមិនរវល់អីសោះហើយខ្ញុំទៅចង់បានប្រទេសចម្រើនមិនទៅរួចអត់ខ្ញុំញោមយំទៅធាក់ដីចង់ប្រទេសយើងបានស្រួលទៅរួចអត់អង្គុយតែចំណែនថៃអូយថៃនឹងគេមានបានដល់គេសបាយហោហៀគេមានលុយកាក់ចៃប្រទេសគេគេចូលរួមណាខ្ញុំឯងមានតែចូលរួមហងគាត់តែរឿងចង់បានវាបានដូចចិត្តអត់វាអត់ណាញោមនៅក្នុងពេលហ្នឹងអាត្មានិយាយប៉ុណ្ណឹងចាខ្ញុំចាត់ទុកថាជាការត្រឹមតែបញ្យលសាបឯអាពាក្យថាពុទ្ធអធិនីនេះហើយនឹងជាកនេះពុទ្ធនាមិនចង់ឲ្យញោមច្រឡំរឿងហ្នឹងសោះពូមានមនុស្សខូចគេបកកើតពុទ្ធធម្មនីនេះហើយខ្មែរយើងក៏ងាប់ចិត្តស្លាប់ចិត្តដោយសាររឿងអាពុទ្ធធម្មនីនឹងដែរអញ្ចឹងខ្ញុំគេថាប្រទេសយើងនឹងចម្រើនរុងរឿងនឹងត្រូវវិនិច្ឆ័យមិនឯងបដែតបដោយតាមគេបដោយអត់មានត្រូវធ្វើទេកុំអស់សង្ឃឹមខ្ញុំកាលណាយើងនៅមានជីវិតទេហើយយើងតំណាងឲ្យសេចក្តីល្អសេចក្តីល្អវាមិនទាន់បាត់ណាទោះថាខាងយើងវាបាត់អត់ហើយប៉ុន្តែនៅយើងពលលើនៅតែមានអញ្ចឹងអញ្ចឹងបើខ្ញុំតស៊ូប្រកបជាបានការកសាងសង្គមប្រកបជារីកចម្រើនអត់មានត្រូវបាត់អីទេប៉ុន្តែដោយសារពិខុសនារបស់គេធ្វើយើងស្លាប់ចិត្តមិនអាចទៅរួចទេមិនកើតទេមិនទេអីចេះញោះញោះទៅឯងនឹងវាជឿទៅរឿងខាងក្រៅផងមិនពឹងផ្អែកទៅលើខ្លួនឯងនោះងាប់ចិត្តស្ដោកអាហ្នឹងអាលេងឆាញ់មិនដែរចឹងវាជាមនោគមវាជាយុទ្ធសាស្ត្ររបស់ពួកមនុស្សខូចទេចឹងខ្ញុំអាត្មាខ្លួននិយាយថាកុំទាញប្រពុតទៅជាមួយប្រពុតមិនដែរទីទេព្រះអង្គមានតែការជាកងចឹងខ្ញុំយ៉ាងនៅក្នុងពេលហ្នឹងអាត្មានិយាយប៉ុណ្ណឹងចុះខ្ញុំនៅក្នុងពេលហ្នឹងនិយាយប៉ុណ្ណឹងចុះ